សូមស្វាគមន៍មកកាន់មុខវិជ្ជាភាសាខ្មែរថ្នាក់ទី10ថ្ងៃនេះផងដែរយើងនឹងរៀនតអំពីមេរៀនថ្ងៃមុនរបស់យើងបាទមេរៀនថ្ងៃមុនរបស់យើងរៀនអំពីសំណេរតែងសេចក្តីបញ្ជលបាទដែលក្រោមប្រធានបទរបស់យើងគឺទេសនាមួយពោលថាសាងអាក្រក់នាំឲ្យវិនាសតើទេសនាដែលលើកឡើងនេះមានន័យដូចម្ដេចចូលបញ្ជលដែលលើកឧទាហរណ៍មកបញ្ជាក់បាទដោយបងប្អូនសិក្សានៅសប្តាហ៍មុនកន្លងរួចមកហើយទាក់ទងជាមួយនឹងសេចក្តីផ្ដើមបាទដែលមានលំនាំចំណូលចំណោទហើយចូលដល់តួសេចក្តីចំណុចដែលយើងរៀនរួចក៏មានទាក់ទងជាមួយនឹងឃ្លាបចោលសេចក្តីបញ្ចូលពាក្យកន្លឹះបញ្ចូលនៃប្រធានបាទឥឡូវនេះយើងចូលដល់មួយទៀតគឺបកស្រាយប្រធានបាទតើបកស្រាយប្រធាននោះគឺរៀនបែបម៉េចទៅគេធ្វើបែបម៉េចបាទទៅទេសនាទាំងអស់គ្នាបាទបកស្រាយប្រធានទូទៅគឺគេទីមួយគឺបកស្រាយគំនិតទូទៅទេសនារបស់ប្រធានដោយលើកយកហេតុផលយកមកបញ្ជាក់បាទត្រូវបញ្ជាក់គេថាហេតុអីបានជាអំពើអាក្រក់ហ្នឹងខាងទៅវាវិនាសហេតុអីបាទនៅក្នុងទម្រង់នៃការបកស្រាយប្រធាននេះយើងចំណុចនេះគឺយើងត្រូវបង្ហាញគេឲ្យដឹងសិនថាអំពើអាក្រក់នោះជាអ្វីសិនបាទដូចខ្ញុំប្រាប់តាំងពីដើមមកថាការធ្វើតែសេចក្តីគឺវាតាក់ទងជាមួយពាក្យកន្លឹះនោះជាចាំបាច់ដែលវាជាចំណុចមួយជាគោលដៅមួយដែលប្រាប់យើងថាយើងត្រូវទៅទីណាយើងត្រូវទៅណាទៅទីតាំងណាបាទជាពាក្យកន្លឹះរបស់យើងគឺមានអីគេតាក់ទងជាមួយនឹងអំពើអាក្រក់បាទសាងអាក្រក់និងវិនាសបាទអញ្ចឹងសាងអាក្រក់របស់យើងមានអីខ្លះប៉ុន្តែមុននឹងចូលដល់បង្ហាញពីសាងអាក្រក់យើងក៏ត្រូវមានឃ្លាបជាប់សេចក្តីរបស់យើងខ្លះដែរមិនទៅដល់ថាការសាងអាក្រក់នឹងមានអ្វីខ្លះនោះទេបាទអញ្ចឹងឃ្លាបជាប់សេចក្តីយើងអាចប្រើរបៀបម៉េចទៅនេះជាឧទាហរណ៍មួយដែលឃ្លាបជាប់សេចក្តីដែលយើងប្រើទូទៅបាទជាការពិតណាស់អំពើអាក្រក់ជាអំពើដែលគេសត់ពើមហើយគ្មាននរណាម្នាក់ចង់ឲ្យគេធ្វើមកលើខ្លួនឬចង់ទទួលនៅអំពើនេះទេបាទអំពើអាក្រក់មានការប្រព្រឹត្តឡើងដោយផ្លូវ3គឺផ្លូវកាយវាចានិងចិត្តបាទដូចតែយើងធ្វើផែនទីគំនិតមុននឹងធ្វើរួចជាស្រេចមិនថាអញ្ចឹងបាទឥឡូវនេះយើងបញ្ជាក់គេទៀតបាទតើផ្លូវកាយនឹងមានអ្វីខ្លះអំពើអាក្រក់នោះប្រព្រឹត្តអ្វីខ្លះលើកមកយើងលើកឲ្យកាន់តែច្រើនកាន់តែល្អប៉ុន្តែយើងមើលនាទីផងណាកំណត់នាទីនៅពេលដែលគេធ្វើហ្នឹងមានប្រមាណនាទីការធ្វើតែសេចក្តីមួយមិនមែនថាចេះតែរលកអារម្មណ៍របស់យើងធ្វើផ្លេចមើលនាទីយើងអត់អាចចប់នោះទេបាទជាកំណត់ផងបាទចុះផ្លូវកាយយើងកំណត់មានដូចជាអីអំពើហិង្សាលួចប្រពន្ធកូនគេសម្លាប់ជីវិតឆក់ប្លន់ទ្រព្យសម្បត្តិរបស់គេអាហ្នឹងគឺសុទ្ធតែជាផ្លូវកាយហើយផ្លូវអាក្រក់ដែលគួរជៀសវាងដែលមនុស្សទូទៅមិនចង់ឲ្យអ្នកណាធ្វើមកលើខ្លួនទេបាទហើយយើងសរសេរបន្តទៀតមកបង្ហាញមកផ្លូវវិចារមានអីមុសាមានកុហកបោកប្រាស់បាទមានញុះញង់បំភ្លៃការពិតបំភ្លៃព័ត៌មានបង្កភាពវឹកវរចលាចលហ្នឹងអាហ្នឹងមួយទៀតគឺផ្លូវចិត្តគឺចងអាឃាតមានគុំគួនគិតច្រើនបាទគិតច្រើនគិតរឿងដែលអាក្រក់អាហ្នឹងក៏ជាតាក់ទងជាមួយផ្លូវអាក្រក់នៅផ្លូវចិត្តដែរយើងតាក់ទងបានន័យថានៅពេលដែលបងសរសេរមិនដូចអ្វីដែលខ្ញុំធ្វើនៅក្នុងគម្រោងនេះទេសរសេរមានលំដាប់លំដោយរបស់វាមកបាទប្រាប់ទៅថាផ្លូវចិត្តមានដូចជាការចងអាឃាតសេចក្តីឈឺចាប់តែចង់ធ្វើឲ្យគេរកគួនបាទសេតជាលំដាប់មិនចុចបន្តអញ្ចឹងទេបាទនេះគ្រាន់តែខ្ញុំលើកនៅក្នុងគម្រោងបាទសូមបញ្ជាក់ណាបន្ទាប់ពីយើងឃើញប្រាប់គេហើយយើងមានចប់សេចក្តីហើយបញ្យល់ប្រាប់គេថាផ្លូវអាក្រក់នឹងវាមានផ្លូវអីខ្លះហើយយើងប្រាប់គេទៀតចុះហេតុអីបានធ្វើអាហ្នឹងទៅវាវិនាសទៅវិនាសអាម៉េចទៅបាទវិនាសយ៉ាងម៉េចទៅបាទកត្តានាំឲ្យវិនាសហ្នឹងវាមានធ្វើអីឲ្យបាត់បង់តម្លៃបាទឧទាហរណ៍ថាផ្លូវកាយគាត់ទៅលួចឆក់ប្រពន្ធកូនគេអញ្ចឹងទៅគាត់បាត់បង់កិត្តិយសត្រូវបានគេនិយាយដើមអីចឹងទៅគេមិនឲ្យតម្លៃបាទគាត់ទៅលួចឆក់ប្លន់គេនឹងអាចបាត់បង់ជីវិតបាទតាក់ទងជាមួយនឹងច្បាប់វិញបើគាត់អត់បាត់បង់ជីវិតទេច្បាប់ផ្ដន់ទាទោសដាក់គុកពីប្រមាណឆ្នាំទៅប្រមាណឆ្នាំរងរដ្ឋប្រវេណីច្បាប់ព្រហ្មទណ្ឌអីនេះជាដើមបាទ
បន្តទៀតមានអីខូចខតិបាទដូចគាត់ទៅតាក់ទងជាមួយនឹងផឹកស្រាច្រើនឬមួយក៏គិតច្រើនពេកតាក់ទងមួយផ្លូវចិត្តនឹងធ្វើឲ្យគាត់ចាប់ផ្ដើមខូចខតិបាទការគិតរបស់គាត់នឹងអត់បានល្អទៅជីវិតកលចរិតនានាផ្សេងបាទអានោះគាត់ទៅជាក្តីវិនិច្ឆ័យហើយបាទទទួលបាបកម្មទទួលទោសតាមច្បាប់មកបាត់បង់ទ្រព្យសម្បត្តិបាទគាត់ប្រព្រឹត្តអំពើមិនល្អទៅក៏គាត់អាចបង់ទ្រព្យសម្បត្តិដែរបានថាខាតពេលវេលារលាយទាំងទ្រព្យធននានាជាដើមអានោះគឺជាក្តីវិនិច្ឆ័យអញ្ចឹងនៅពេលដែលយើងបោះស្រាយកំណត់ទូទៅនេះគឺយើងត្រូវលើកយកហេតុហើយនឹងផលបាទថាហេតុអីបានវាអញ្ចឹងបាទតកតងជាមួយនឹងទស្សនៈរបស់យើងដល់យើងអត់ទាន់លើកឧទាហរណ៍អ្វីមកបញ្ជាក់ទេបាទជាហេតុផលថាហេតុអ្វីបានវាទៅជាបែបហ្នឹងបាទបន្តទៀតគឺយើងត្រូវមានផុសតាងតែជាតលហិករបស់យើងបាទដែលយើងបានបញ្ជាក់ហើយនៅខាងដើមថាតលហិកនៅទីនេះគឺមាន3ចំណុចបាទទី1គឺតកតងជាមួយនឹងសង្គមជាក់ស្ដែងសង្គមជាក់ស្ដែងយ៉ាងម៉េចទៅសង្គមជាក់ស្ដែងគឺជារឿងរ៉ាវទាំងឡាយដែលកើតមានពិតនៅក្នុងសង្គមបាទសង្គមសពថ្ងៃនោះឯងបាទអញ្ចឹងយើងអាចលើកឧទាហរណ៍បាទឧទាហរណ៍មួយតកតងជាមួយមន្ត្រីប៉ុន្តែយើងមិនមែនយកឈ្មោះមន្ត្រីណាមួយយកមកបង្ខូចគេឈ្មោះគេទេណាយើងលើកតកតងមន្ត្រីយើងតែមន្ត្រីនេះជាមន្ត្រីអីគាត់ប្រព្រឹត្តអំពើអាក្រក់លើអីបាទគឺមន្ត្រីពុករលួយបាទមន្ត្រីពុករលួយអញ្ចឹងអ្វីដែលគាត់ខាងអាក្រក់គឺពុករលួយនៅក្នុងសង្គមបាទអញ្ចឹងនៅពេលគាត់វិនិច្ឆ័យអ្វីត្រូវបញ្ជាក់ឲ្យគេឃើញបាទមិនថាគ្រាន់តែលើកឧទាហរណ៍ក្នុងសង្គមជាក់ស្ដែងយកមន្ត្រីពុករលួយមកចប់ប៉ុណ្ណឹងទេបាទយើងមានពាក្យកលឹះរបស់យើងប្រធានរបស់យើងគឺខាងអាក្រក់នាំឲ្យវិនិច្ឆ័យពាក្យកលឹះខាងអាក្រក់និងវិនិច្ឆ័យអញ្ចឹងយើងបញ្ជាក់គេហើយការធ្វើអាក្រក់ប្រព្រឹត្តអាក្រក់គឺមន្ត្រីពុករលួយចុះតើវិនិច្ឆ័យគាត់វិនិច្ឆ័យអ្វីបាទវិនិច្ឆ័យនោះគឺគាត់ទីមួយគឺត្រូវទទួលទោសទៅតាមផ្លូវច្បាប់បាទដូចជាខាងអង្គភាពប្រឆាំងអំពើពុករលួយគេស៊ើបឃើញអញ្ចឹងទៅគាត់ត្រូវរងទោសបាទទទួលទោសទៅតាមផ្លូវច្បាប់បាទគេដកបុណ្យស័ក្តិរបស់គាត់ចេញទៅទ្រព្យសម្បត្តិដែលរមមកអំបាលម៉ាហ្នឹងគឺត្រូវបានរឹបអូសជាទ្រព្យសម្បត្តិរដ្ឋបាទប្រជាជនស្អប់ពើមបាទហើយគាត់ក្លាយជាមនុស្សមួយដែលអស់តម្លៃក្នុងសង្គមខូចថាមានទៀតទេបាទមានទៀតអត់នៅក្នុងសង្គមជាក់ស្ដែងតែលើកមកបានបាទមានច្រើនណាស់បងអាចលើកមកបានបាទឧទាហរណ៍ឡើងអំពីចោលឆក់ប្លន់ទ្រព្យសម្បត្តិអ្នកដទៃបាទអ្វីដែលជាក្តីវិនិច្ឆ័យរបស់គាត់គឺត្រូវបានប្រជាជនហៅថាពួតដៃគ្នាចាប់អាចប្រព្រឹត្តការវាយដំទៅលើពួកគាត់នឹងក៏ថាបានទោសគាត់ត្រូវទទួលទោសតាមផ្លូវច្បាប់បាទនានាផ្សេងទៀតបាទក្រៅពីហ្នឹងមានអីទៀតទេបាទប្រព្រឹត្តអំពើផ្លូវតាក់ទងមួយផ្លូវអាក្រក់នោះបាទមានមិនចាំបាច់ប្រព្រឹត្តទៅលើអ្នកដទៃទេឧទាហរណ៍គាត់ដើរក្នុងផ្លូវខុសគាត់ទៅជក់គ្រឿងញៀនជក់កញ្ឆាកិច្ចសាលារៀនអត់ចូលរៀនបាទអាហ្នឹងក៏ចាត់ទុកជាអំពើអាក្រក់ដែរហើយក៏អាចលើកនៅក្នុងសង្គមជាក់ស្ដែងបានដែរបាទនៅលទ្ធផលដែលគាត់វិនិច្ឆ័យគឺអ្វីគឺគាត់ខូចអនាគតហើយអាចក្លាយជាមនុស្សវិកលចរិតកថាបានបាទនេះគឺជាឧទាហរណ៍ក្នុងសង្គមជាក់ស្ដែងបន្តទៀតគឺយើងលើកតលហិករបស់យើងនៅក្នុងអក្សរសិល្ប៍បាទអក្សរសិល្ប៍នេះខ្ញុំឧទាហរណ៍រឿងរាមកេរ្តិ៍បាទរឿងរាមកេរ្តិ៍ការលើករឿងខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតមិនមែនលើកយករឿងមួយទាំងមូលមកទេមិនមែនជាការសង្ខេបរឿងទេបាទដូចថាអ្នកខ្លះឬមួយក៏បងប្អូនមួយចំនួនគាត់អាចមានផន់ច្រឡំដល់យ៉ាងតិចតែលើកឧទាហរណ៍ក្នុងអក្សរសិល្ប៍ស្រាប់តែគាត់លើកយករឿងទាំងមូលទៅជាការសង្ខេបរឿងបាទនោះគឺជាការមិនត្រឹមត្រូវទេការដែលលើកគឺលើកយកចំចំណុចណាដែលតាក់ទងជាមួយប្រធានបទតាក់ទងជាមួយនឹងពាក្យកលឹះរបស់យើងបាទឧទាហរណ៍យើងលើកយករឿងរាមកេរ្តិ៍ក្នុងតួអង្គរឿងរាមកេរ្តិ៍មានច្រើនបាទច្រើនណាស់បាទអញ្ចឹងតើលើកតួអង្គណាមួយដែលត្រូវជាមួយនឹងប្រធានបទរបស់យើងខាងអាក្រក់ដែលនាំឲ្យវិនិច្ឆ័យអញ្ចឹងលើកអាចលើកយកតួអង្គក្រុងរាពណ៍បាទក្រុងរាពណ៍ក៏ធ្វើអីអំពើអាក្រក់របស់គាត់ក្រុងរាពណ៍គឺឆក់នាងសីតាបាទដែលជាមហេសីរបស់ព្រះរាមគឺលួចប្រពន្ធរបស់គេបាទនេះជាអំពើអាក្រក់របស់គាត់បាទណាត់ចុះក្រុងរាពណ៍វិនិច្ឆ័យអ្វីទៅបាទក្រុងរាពណ៍ត្រូវបានបាត់បង់ជីវិតបាទចាញ់សង្គ្រាមរបស់ព្រះរាមបាទខាច់សាលោហិតរបស់ក្រុងរាពណ៍ក៏ត្រូវបានអស់ជីវិតដែរបាទនឹងហៅថាក្រុងលង្កាទាំងមូលគឺត្រូវបានរលាយបាត់បង់
បាទនេះគឺជាសេចក្តីវិន័យរបស់ក្រុងរាពណ៍ដែលគាត់ខាងអាក្រក់បាទអាចលើករឿងរ៉ាវផ្សេងៗទៀតមកឧទាហរណ៍បាទឧទាហរណ៍ដូចជាតួអង្គជូជក់បាទនៅក្នុងរឿងព្រះវេស្សន្តរបាទគាត់ខាងអាក្រក់អីគេគឺគាត់ធ្វើបាបប្រើអំពើហិង្សាវេវត្តទៅលើចលីគ្រឹស្ណាបាទនៅពេលគាត់សុំព្រះវេស្សន្តរហើយមួយទៀតគឺគាត់លោភលន់បាទលោភលន់នៅក្នុងការបរិភោគចំណីមិនចេះប្រមាណរហូតដល់បាយពោះស្លាប់បាទនេះគឺជាសេចក្តីវិន័យរបស់គាត់អាចលើករឿងអីទៀតបានទេបាទបានបងអាចលើកនៅក្នុងអក្សរសិល្ប៍ប្រជាប្រិយក៏បានបាទឧទាហរណ៍ទាក់ទងជាមួយនឹងភ្នំនាងកងរៃតួអង្គនាងសន្តិមាដែលតាមព្យាបាទនាងទាំង12និងចុងក្រោយគឺមានបំណងចង់សម្លាប់ព្រឹទ្ធសែនទីបំផុតនាងសន្តិមានោះគឺត្រូវបានស្លាប់ខ្លួនហើយជាពិសេសគឺបាត់បង់កូនស្រីជាទីស្រឡាញ់កងរៃត្រូវបានស្លាប់នៅពេលដែលរត់តាមព្រឹទ្ធសែនបាទនេះគាត់ជាសេចក្តីវិន័យអាចលើករឿងអ្វីបានទៀតបានទាក់ទងជាមួយនឹងពុទ្ធប្រវត្តិក៏បានបាទពុទ្ធប្រវត្តិតួអង្គអ្នកណាទៅដែលអាចលើកយកក្នុងទីនេះបានបាទឧទាហរណ៍ដូចជាតួអង្គទេវទត្តបាទទេវទត្តដែលតាមឈ្នានេះតាមជ្រែកព្រះសម្មាសម្ពុទ្ធបរមគ្រូបាទនេះជាអំពើអាក្រក់របស់គាត់តាមព្យាបាទតាមចំណែនតាមគុំគួនបាទលទ្ធផលចុងក្រោយរបស់ទេវទត្តគឺត្រូវបានព្រះធរណីស្រូបនៅក្រោមដើមស្វាយបាទនេះជាបាបកម្មរបស់គាត់មួយដែលត្រូវធ្លាក់ទៅកាន់នរកនេះគឺគាត់តែជាទល័យកដែលបងប្អូនអាចលើកបានទាំងអស់បាទបន្តទៀតបាទទាក់ទងប្រវត្តិសាស្ត្រក្នុងប្រវត្តិសាស្ត្រយើងតើអ្នកណាដែលសាងអាក្រក់បាទគឺជើងក្រឡេកទៅមើលរបបកម្ពុជាប្រជាធិបតេយ្យតើរបបកម្ពុជាប្រជាធិបតេយ្យបានសាងអាក្រក់អ្វីខ្លះបាទទាក់ទងនឹងរបបនោះយើងបានដឹងក៏ដូចជាបងប្អូនបានសិក្សានៅក្នុងប្រវត្តិសាស្ត្ររួចមកហើយគឺមានការដេញប្រជាពលរដ្ឋចេញជំលះពីទីក្រុងភ្នំពេញដោយបង្ខំបាទដេញចេញពីលំនៅឋានដោយបង្ខំបំបត្តិសិទ្ធិសេរីភាពប្រើឲ្យធ្វើការហួសកំណត់បំបត្តិសិទ្ធិគ្រប់បែបយ៉ាងបាទលុបបំបត្តិជំនឿសាសនាបាទនឹងការឲ្យហូបចុកមិនគ្រប់គ្រាន់ក៏ដូចជាមានការកាប់សម្លាប់ជាបន្តបន្ទាប់នេះគឺជាហៅថាអំពើអាក្រក់របស់ពួកគាត់បាទចោះតាក់ទងជាមួយនឹងទាក់ទងសេចក្តីវិន័យរបស់គាត់យ៉ាងម៉េចដែរបាទសេចក្តីវិន័យរបស់គាត់គឺបានត្រូវបានក្រមរណសេរីសង្គ្រោះជាតិមាតុភូមិកម្ពុជាផ្ដួលរំលំនៅថ្ងៃទី7មករាឆ្នាំ1979បាទគឺបានថាយកជ័យជំនះលើក្រមកងទ័ពខ្មែរក្រហមបាទហើយនឹងចុងក្រោយគឺបានថាមកដល់បច្ចុប្បន្នក៏ដោយថ្នាក់ដឹកនាំកម្ពុជារបស់ទាក់ទងជាមួយនឹងរបបកម្ពុជាប្រជាធិបតេយ្យក៏មានការកាត់ទោសនិងថ្កោលទោសពីតឡាការកាត់ក្តីខ្មែរក្រហមបាទនៅមិនតាន់ចប់នៅឡើយតែមានសំណុំរឿងដូចជាសំណុំរឿង001 002បាទដែលមានការកាត់ក្តីរួចជាស្រេចដូចជាមានការនិយាយហៅដូចដែលជាមេគុកទួលខ្លែងអតីតមេគុកទួលខ្លែងនោះក៏ត្រូវបានកាត់ទោសរួចជាស្រេចមកហើយបាទនេះហើយគឺជាលទ្ធផលនៃសេចក្តីវិន័យបាទឥឡូវនៅពេលដែលយើងចប់ក្នុងការបកស្រាយប្រធានដែលលើកទាំងលហិកទាំង3ចំណុចរួចមកគឺយើងទៅដល់សេចក្តីបាទសរុបសេចក្តីតើសរុបសេចក្តីគឺធ្វើបែបម៉េចបាទមុននឹងសរុបសេចក្តីនេះខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចបាទតាក់ទងជាមួយនឹងការបកស្រាយប្រធាននេះគឺយើងត្រូវចូលបន្ទាត់ម្ដងនៅពេលឃ្លាភ្ជាប់សេចក្តីហើយតាក់ទងជាមួយនឹងការបកស្រាយប្រធានហ្នឹងវានៅជាមួយនឹងបន្ទាត់របស់សរសេរតពីឃ្លាភ្ជាប់សេចក្តីរបស់យើងទូទៅនឹងហើយបាទឃ្លាភ្ជាប់សេចក្តីហ្នឹងប៉ុន្តែឃ្លាភ្ជាប់សេចក្តីចំណុចបកស្រាយប្រធានកន្លែងជាការពិតណាស់បាទហើយបន្តមកទៀតទលហិកបងប្អូនអាចចុះបន្តបាទមិនមែនចូលទេគឺអាចចុះបន្តឧទាហរណ៍អាចថានៅការលើកឧទាហរណ៍សង្គមជាក់ស្ដែងអាចចុះបន្តម្ដងតាក់ទងជាមួយនឹងហៅថាប្រវត្តិសាស្ត្រអាចចុះបន្តម្ដងអក្សរសិល្ប៍អាចចុះបន្តម្ដងបាទនៅកន្លែងនេះសរុបសេចក្តីយើងត្រូវចូលបន្តម្ដងទៀតបាទគឺសរុបសេចក្តីគឺធ្វើបែបម៉េចសរុបសេចក្តីគឺជាការសង្ខេបបំព្រួញឡើងវិញនៅអ្វីដែលបងប្អូនបានបកស្រាយនៅក្នុងការបកស្រាយអត្ថន័យរបស់ប្រធានបាទនៅទីនេះខ្ញុំឧទាហរណ៍បាទឧទាហរណ៍ដាក់ថាសរុបសេចក្តីមកយើងឃើញថាការសាងអាក្រក់ពិតជានាំឲ្យវិនាសពិតប្រាកដមែនបាទអ្នកខ្លះគាត់គិតថាសរុបសេចក្តីគ្រាន់តែមែនបាទមែនប៉ុណ្ណឹងចប់បាទគឺអត់ទេណាហ
hạt ấy bản mền cho tới slide và to tiệt cái này khẩu cái đây này chẳng mà nó chỉ ca khẩn khép một đôi mà vinh nơi ở vậy thì dương bao slide rồi bà mẹ nó mẹ tôi ấy bà tôi tha ông bơ cái đó về chia ông bơ để kia sập bơm mình chẳng tự tua rong hai chia ông bơ đã cho đâu mình lúc không khẩn công ngợp là đỡ bayประชัง tục tồn mà ca đây khi miền ca còn tôi đó ca sập bơm chiên tôi đó ca lục bom bát này hai chỉ hai thưa ai nè co sang ông bơ ní cho đâu tai vị lìa bà ní chỉ ca khẩn khép một đôi là vinh bà cho và to tiết nhưng cho từ bản chất cái đây bỏ giờ bà cho cái đây cứ miền trai tranh chỉ pi trong đó tiết cứ tiết tô chỉ muốn tí muối cứ về tầm lại bật thiết nó tí pi cứ tiết khả năng to khuôn bà rồi mà to khuôn bà về tầm lại bật thiên ôn lại những ôn trôi bật tọt một đòn máu đòn tiết máu về tầm lại bật thiên cứ kia ca chỉ cao đồng lích ở khơi bị côn tầm lại ta bật thiên luôn việc bàn bắt đo tầm lại ấy là tận đòn nhẹ thơ bà tận đòn mà hà tròn bà hay bật thiên lúc cùng đất lúc tôi nằm tôi hai đến nơi bà trắng tiết tô chỉ muốn nâng tăng cái đây bình thường đấy trong lời của tiền hóa mà ca về làm lại thiên bọc dùng mà chọn tam ca bọc này về nghe chẳng có bọc bài càng lời tụt mốt dân khơi thả và thiên bất chỉ miền ắt tận này trắm trời chỉ trời mà trắm trời chỉ trời mà trắm trời chỉ trời hai bàn phát đo ấy ơi mà hà chôn ao chôn tu tử mà chia được cái thế khả năng đặt thiên càng lớn chỉ cái đường môi đào miên tầm lái khẩm ráp đa khất tệ nhẹ khá nâng chân hiên chôn ao chôn ao đắng pi khơi cái đây vị nè đặt cát láng pi cá khang à cọ bà hay mình tay phần nó cứ bàn này tha thế khả năng đặt thiên ban bình nhẹ à đó mà hà chôn ao sập bơm nâng trôiរួមlốp bóng bát ông bơ cọ hay nghĩa một khang ông bơ lò vĩnh đầm bay chiaประโยชน์tu tư đọc bảo mình được chia bàนี่คือเชียร์ต่ำไล่กับบ่าวเทียนbàแล้วนี่ยังโจตอนมวยเตี้ยจำนวนจังคล้ายคือจำนับอารมณ์คือมวยก็หาทัดเตี้ยขณะตอนล้วนบ่เยิงบ่เยิงมีจำนับอารมณ์ไอ้เยิงมีเตี้ยขณะไอ้ตื้อจมวยนั้นประเทียนbàก็ไล่จำนับอารมณ์นี่จำคำมันเจี๊ยอันติดทาโดยจำปราบหายทาเตี้ยโตจมวยนั้นกลุ่มนัดเตี้ยขณะบ่าวเทียนนั่งเปียกันเลยนี่คือตั้งไปตามđo chop từ khám chop từ cho mùi năng biệt cần lư mà đôi chân này cái lại chấm nắp ở đó mình men cái tháo ở tại cầm nhật lõ đã máu sờ nước tê mà về tới khám chop khắp ta ở tì ho mùi cho một tì ho ta và thiên bao giờ thì chơi pita cá khang à cọ mà cá khang cọ nom ở vị nè gặp tại dương chấm nắp ở đó đôi chân này không thêm chỉ còn lọ bót dương thứ hai tha lượng đồng cao đồng lại và thua mà ở bàn đồng đường bà đã thấy phần nó mất chọc khâu thắt thờ ấy cùng nó tăng thay cùng nó tăng là o bản thân khâu thắt khi bật thiên ấy cứ ở toàn khí cái này chỉ mùi nó đọt thiên ở lại tề bà đi chung một tề hò mùi bà đợtนี้khung niệm khung chỉ campo chỉ cả mùi rúp đợt bàn cả khung đán campo chợ đọt campo chỉ cả xây tới bà cứ chỉ bắt vào bóc campo chợ đọt ấy cái đọt tới Campuchia bà không bắt đặt nhà chất mà nhưng ta biết thật bắt đặt nhà chất màอย่างมดมอมถ่ามันข้างอำเภออักระดักขาดหนึ่งโค้งโจรวมตบกัดลบบำบัดอำเภออักระรุกรบรูปเพียบดาวการล้างขนมสังคมเยิงรวมกันนี้ข้างอำเภออ๋อดังใบสกดมรมณีกรรมหนึ่งวัฒนเพียบระบบสังคมเจียดเยิงบ่านี่คือจิมตะยุบอลคือจิจำนับอารมณ์จิตเตขณะระบบเยิงเตยจมวยนั่งปลอดเทียนบ่าคนจะพบการตามดันเทขนาดต่างปีดาวมาหดดาวจับต่างปีเพียบมวยหดดาวเพียบปีบางกระทรวงตามพญาปนตั้งออกนี้ไทยขาเขาก็เพียบไปบานอ๋อคัดคอมเรียนโค้ดมาให้ชีวิตแค่พิเศษอนุวัตเรียนเทอร์สมเนตายสิ่งใดเป็นจลในประเทศเพลงเตียดมาเทอร์ครูนจิโกลอ๋อข้าอ๋อหนังปลตัดอ๋อในขนมสังคมเชียดขอมากุลคำทลายนากลจะพบบางปนเทคนิคจนก็โดยจะปนทั้งออกในบางเทคนาวิดีโอนี้ต่างปีดาวมาต่อฮอตดาวจับจำกับคำคันไตไปโต้เรากับฮอชโก้ในการเมล่าในขนมวิดีโอนี้เราเจตนาก็ได้หรือได้เจตนาก็ได้จงกล่าวให้คมกับจุ่มโปบางปนเทคนิคจนก็โดยจะปนสื่อสารขาดทั้งออกเอาชุบไตวิบอลขอกรบประกาศเป็นนิคชงคำเมกราคมกรบลี